សួស្តីអ្នកគ្នា ថ្ងៃនេះ ថ្ងៃនេះ និយាយ ថ្ងៃនេះអូននៅកន្លែង Fun Cafe។ អឺហើយពងធ្វើអីមុនហ្នឹង? អូនពងសរសេរភាសាខ្មែរ។ ហើយអូនញ៉ាំអីគេថ្ងៃហ្នឹង? អូនពងញ៉ាំ strawberry cream។ ហើយឆ្ងាញ់អត់? ឆ្ងាញ់។ ហើយមានអារម្មណ៍ម៉េចដែរ? មានអារម្មណ៍នឹងមានអារម្មណ៍ កូនអ្នកមានអារម្មណ៍សប្បាយអារម្មណ៍ អូនអារម្មណ៍សប្បាយ។ សប្បាយមានអារម្មណ៍សប្បាយហើយប៉ាប៉ាពងធ្វើអីគេ? ប៉ាពងមកសភៅ។ នៅសភៅឃើញប៉ាប៉ាល្អអត់កូនត្រូវយកគំរូតាម ល្អ។ ពេលទំនេរត្រូវអានសៀវ ជាអី? ត្រូវអានសៀវ សៀវភៅ។ Okay cute មែនធ្វើមុខ cute មែនតែនៅមុខស្មើទេមុខ cute មុខច្រលើមណាស់មុខ cute ទៅ។